បាទសូមជម្រាបសួរនិងសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់កម្មវិធីស្ពានចំណេះរបស់ស្ថានីយ៍ផ្សព្វផ្សាយអប់រំ EBC បាទលោកគ្រូឈ្មោះប៉តកក្កដាជាគ្រូបង្រៀនមុខវិជ្ជាភូមិវិទ្យាថ្នាក់ទី7នៅក្នុងថ្ងៃនេះដែរលោកគ្រូនឹងលើកយកខ្លឹមសារមេរៀនមួយមកបង្ហាញជូនអ្នកនរគ្នាបាទតកតទៅនឹងចម្ពោះទី2បាទនិយាយអំពីមនុស្សតិចតួចរស់នៅក្នុងមជ្ឈដ្ឋានគៀបសង្កត់វិធម្មជាតិបាទថ្ងៃនេះយើងនឹងសិក្សាមេរៀនទី5បាទនិយាយអំពីបាទជីវភាពបាទបច្ចុប្បន្នក្នុងតំបន់ប៉ូលបាទសិក្សាទៅលើចំណុចតាក់ទងទៅនឹងពួកអ៊ីវនីបាទតិចតួចរស់នៅដោយប្រមាញ់និងនេសាទបាទតើអ្នកនរគ្នាធ្លាប់បានដឹងអ្វីខ្លះអំពីរបរប្រមាញ់និងនេសាទរបស់ពួកអ៊ីវនីនេះនៅតំបន់ប៉ូលដែរឬទេដូច្នេះដើម្បីយល់និងដឹងកាន់តែច្បាស់យើងនឹងសិក្សាលម្អិតជាមួយលោកគ្រូទាំងអស់គ្នាបាទអ្នកនរគ្នាឥឡូវនេះយើងចូលដល់មេរៀនយើងបាទនិយាយអំពីចម្ពោះទី2បាទមនុស្សតិចតួចបាទរស់នៅក្នុងមជ្ឈដ្ឋានគៀបសង្កត់វិធម្មជាតិបាទមេរៀនទី5បាទគឺនិយាយអំពីជីវភាពបច្ចុប្បន្នក្នុងតំបន់ប៉ូលអញ្ចឹងអ្នកនរគ្នាច្បាស់ជាដឹងធ្លាប់ដឹងមករួចមកហើយតាក់ទងនឹងតំបន់ប៉ូលបាទតំបន់ប៉ូលគឺមានគេចែកជា2គឺមានប៉ូលខាងជើងនិងប៉ូលខាងត្បូងបាទប៉ូលខាងជើងគេឲ្យឈ្មោះថាតំបន់អាក់ទិចបាទឬប៉ូលបាទអាក់ទិចខាងក្រោមឬគេហៅថាខាងត្បូងហ្នឹងគេឲ្យឈ្មោះថាអង់តាក់ទិចបាទអញ្ចឹងប៉ូលទាំងពីរហ្នឹងយើងឃើញថាប៉ូលខាងជើងបើគឺមានអាកាសធាតុត្រជាក់ខ្លាំងជាងប៉ូលបាទខាងត្បូងសំដៅប៉ូលខាងត្បូងគឺមានអាកាសធាតុត្រជាក់ជាងប៉ូលខាងជើងបាទត្រជាក់ជាអចិន្ត្រៃយ៍តែម្ដងណាបាទថ្ងៃនេះលោកគ្រូនឹងបង្ហាញអ្នកនរគ្នាបាទអ្នកនរគ្នាមើលរូបភាពនេះបាទរូបភាពនេះគឺបង្ហាញអំពីបាទពួកអ៊ីវនីបាទដែលគាត់ប្រកបរបរប្រមាញ់និងនេសាទបាទនៅក្នុងមេតិកាយើងគឺយើងសិក្សាពីចំណុចហ្នឹងបាទអញ្ចឹងគាត់នេសាទនិងប្រមាញ់គាត់ប្រើឧបករណ៍ដូចជាកាលពីមុនគាត់ប្រើទូកឧបករណ៍ស្នាយចាក់អីហ្នឹងតែពេលដែលពួកអឺរ៉ុបចូលមកដល់គាត់បានផ្លាស់ប្ដូរដោយប្រើកាំភ្លើងបាទឬក៏គ្រឿងបាទម៉ូតូបើកម៉ូតូលើតកកសម្លៃវិញកាលពីមុនគាត់ប្រើគៀវបែបប្រពៃណីគេហៅបែបបុរាណណាបាទដែលប្រើសត្វឆ្កែអូសលើបាទតកកអញ្ចឹងទៅណាដើម្បីប្រមាញ់សត្វភោកឬសត្វការីបូអញ្ចឹងមកឬសត្វរ៉ែននេះគឺជាប្រភេទសត្វមួយដែលស្តៀងនឹងសត្វក្តាន់នៅប្រទេសកម្ពុជាយើងបាទឥឡូវលោកគ្រូនឹងចាប់ផ្ដើមចូលដល់វត្ថុបំណងបាទអ្នកទាំងអស់គ្នាមើលវត្ថុបំណងទាំងអស់គ្នាបាទចប់មេរៀននេះណាអ្នកទាំងអស់គ្នាបាទតកតនឹងវិជាសម្បទាគឺឲ្យអ្នកទាំងអស់គ្នាអាចរៀបរាប់បានពីជីវភាពរស់នៅរបស់ប្រជាជននៅក្នុងតំបន់ប៉ូលបាទនឹងទី1បន្ទាប់មកមួយទៀតគឺបាទតកតនឹងបំណិនសម្បទាវិញគឺអាចឲ្យអ្នកទាំងអស់គ្នាបង្ហាញបានពីជីវភាពប្រជាជនដែលរស់នៅក្នុងតំបន់ប៉ូលនឹងដែរបាទចូលមួយទៀតបាទតកតនឹងបាទចរិយាសម្បទាបាទចរិយាសម្បទានេះគឺអាចឲ្យអ្នកទាំងអស់គ្នាបាទបង្ហាញពីការធ្វើសញ្ជ័យទៅលើតំបន់ប៉ូលបាទអ្វីទៅជាការធ្វើសញ្ជ័យយើងដឹងហើយបាទសញ្ជ័យហ្នឹងគឺការវាយដណ្ដើមកាន់កាប់វាយដណ្ដើមយកមកកាន់កាប់ណាអាហ្នឹងសញ្ជ័យបាទឥឡូវលោកគ្រូចូលដល់ពាក្យកន្លឹះបាទអ្នកទាំងអស់គ្នាមើលទាំងអស់គ្នាបាទពាក្យទី1បាទពាក្យទី1ឈ្មោះថាអរិភាពនេះគឺមានថាភាពជាខ្មាំងសត្រូវនឹងគ្នាបាទឧទាហរណ៍ដូចជាអាមេរិកនិងសហភាពសូវៀតគឺបាទជាអរិភាពនឹងគ្នាបាទថាគឺជាខ្មាំងសត្រូវនឹងគ្នាបាទពាក្យទី2ទ្វីបអឺរ៉ាស៊ីបាទទ្វីបអឺរ៉ាស៊ីនេះបាទគឺជាផ្ទាំងទ្វីបដ៏ធំមួយណាដែលក្នុងនោះបាទមានទ្វីបអឺរ៉ុបនិងទ្វីបអាស៊ីបាទនឹងគឺបាទទ្វីបអឺរ៉ាស៊ីណាអ្នកនរគ្នាពាក្យទី3បាទពាក្យទី3គឺមានថាសញ្ជ័យបាទអ្វីទៅសញ្ជ័យបាទសញ្ជ័យគឺមានន័យថាការវាយដណ្ដើមយកចឹងយើងដឹងហើយដូចជាតំបន់ប៉ូលពីដើមឡើយគឺគ្មានមនុស្សរស់នៅទេអ្នកនរគ្នាគឺមានតែពពួកសត្វភោកណាសត្វការីបូសត្វរ៉ែនសត្វអីនឹងឯងបាទ
ហើយបន្ទាប់មកបានពួកអឺរ៉ុបបានទៅធ្វើសញ្ជ័យនៅតំបន់ហ្នឹងបាទនឹងឯងកាន់កាប់តំបន់ហ្នឹងឯងហ្នឹងគឺពាក្យសញ្ជ័យបាទបន្តទៀតពាក្យទី4និស្សិនជនបាទអ្វីទៅនិស្សិនជនបាទនិស្សិនជននេះគឺមានថាអ្នកមានទីលំនៅនឹងមួយកន្លែងមិនផ្លាស់ប្ដូរបាទថាគាត់រស់នៅទីណាគឺនៅទីហ្នឹងពីមុនយើងដឹងហើយពួកដូចជាបាទនៅតំបន់ប៉ូលក៏ដូចជានៅវាលលំហគេមនុស្សសម័យមុនគេច្រើនជាចរកជនហ្នឹងគឺជនដែលចូលចិត្តផ្លាស់ប្ដូរទីកន្លែងបាទពីកន្លែងមួយទៅកន្លែងមួយទៀតបាទតែបច្ចុប្បន្នដោយសារមានការអភិវឌ្ឍបាទមានរោងចក្របាទយើងធ្វើឲ្យប្រជាជននៅតំបន់វាលលំហក៏ដូចជាតំបន់ប៉ូលគាត់ខ្លាចជានិស្សិនជនវិញបាទនិស្សិនជនហ្នឹងគឺជនដែលរស់នៅនឹងមួយកន្លែងអត់ផ្លាស់ប្ដូរទៅណាទៀតទេបាទបន្តទៀតដើមបាទពាក្យទី5ដើមអ្វីទៅដើមបាទអញ្ចឹងដើមគឺជារាងធរណីមាត្រមួយយ៉ាងមូលណាអ្នកនរដូចផ្សិតបាទអញ្ចឹងសម័យមុនគឺបាទអ្នករស់នៅតំបន់ប៉ូគេធ្វើជាដើមនឹងឯងបាទរាងមូលដូចផ្សិតអញ្ចឹងណាគេរស់នៅក្នុងនឹងដើម្បីការពីអាធាតុពីអាកាសធាតុត្រជាក់នឹងឯងបាទពាក្យបន្តទៀតបាទសត្វការីប៊ូបាទសត្វការីប៊ូនេះបាទសត្វការីប៊ូគឺជាប្រភេទសត្វមួយគេឲ្យឈ្មោះថាសត្វរ៉ែនបាទសត្វរ៉ែននៅភាគខាងជើងកាណាដាអញ្ចឹងសត្វរ៉ែននេះគឺស្តៀងនឹងសត្វក្តាន់នៅប្រទេសកម្ពុជាយើងដែរណាអ្នកនាងបាទបន្តទៀតសត្វភោកបាទសត្វភោកភាគច្រើនប្រភេទសត្វនេះគឺរស់នៅតំបន់ប៉ូលបាទសត្វភោកគឺជាថនិកសត្វបាទថនិកសត្វមួយយ៉ាងដែលរស់នៅតំបន់ប៉ូលស្តៀងនឹងផ្សោតបាទស្តៀងនឹងផ្សោតដែរភាគច្រើនអ្នកទាំងអស់គ្នាទៅលេងខេត្តស្ទឹងត្រែងឃើញសត្វផ្សោតអីហ្នឹងឯងបាទអញ្ចឹងសត្វភោកហ្នឹងគឺស្តៀងនឹងសត្វផ្សោតយើងបាទអ្នកទាំងអស់គ្នាបាទបន្តទៀត Eveny បាទអញ្ចឹងអ្វីទៅ Eveny បាទ Eveny គឺពាក្យសម្គាល់ណាជាតិមនុស្សបាទថាជាជាតិមនុស្សប្រាសម្គាល់អ្នកស្រុកពិភពតកកណាពិភពតកកហ្នឹងអ្នកស្រុកតំបន់ប៉ូលហ្នឹងគឺមានដូចជាពួកអីខ្លះពួក Eskimo បាទពួកឡាប៉ុងបាទនឹងជនជាតិដែលរស់នៅតំបន់ប៉ូលហ្នឹងហើយនឹងពួក Samoyed បាទជាដើមបាទនឹងឯងគឺជា Eveny បានថាសញ្ជាតិជាមនុស្សណាបាទឥឡូវចូលដល់ចំណុចទី1អ្នកនរគ្នាបាទចំណុចទី1យើងនេះគឺនិយាយអំពីពួក Eveny បាទតិចតួចរស់នៅដោយប្រមាញ់និងនេសាទបាទអ្នកនរគ្នាកលែងមើលរូបភាពនេះបាទឃើញទេបាទរូបភាពនេះគឺបង្ហាញអំពីពួក Eveny បាទតិចតួចរស់នៅដោយប្រមាញ់និងនេសាទឃើញទេឧបករណ៍គាត់នេះបាទចង់ថាគាត់ប្រើឧបករណ៍សាមញ្ញបុរាណគឺគាត់ប្រើទូកមែនទេហើយមួយទៀតគាត់ប្រើស្នាចបាទឬសន្ទូចរបស់ស្រួយដើម្បីស្ទូចបាទចាក់ត្រីណាអាហ្នឹងហើយគឺជាឧបករណ៍មួយហៅថាបុរាណបែបនេសាទបែបបុរាណអញ្ចឹងក៏បានផលតិចតែចំពោះបច្ចេកទេសទំនើបវិញគេលែងប្រើឧបករណ៍ហ្នឹងទៀតហើយគេលែងប្រើទូកហើយមកវាយឺតគេប្រើកណូតកប៉ាល់ណាអ្នកនរនេះហើយគេប្រើឧបករណ៍នេសាទបែបទំនើបគេប្រើអូសម៉ងណាអ្នកនរនេះអញ្ចឹងកាលណាអូសម៉ងគេបានត្រីច្រើនបាទអញ្ចឹងគេអាចបាទយកត្រីយកទៅជាប្រឡាក់ងៀតបាទឬក៏យកទៅនាំចេញណាអានឹងឯងដូចជាយើងដែរត្រីសាម៉ុនត្រីអីគឺមានតម្លៃសម្រាប់ប្រទេសយើងដែលខ្សត់មែនទេបាទឥឡូវចូលដល់សំណួររបស់លោកគ្រូម្ដងបាទសំណួរសួរថាតើជនជាតិណាដែលធ្វើសញ្ជ័យទៅលើតំបន់ប៉ូលឃើញទេជនជាតិណាទៅហើយមកបន្តទៀតគេសួរទៀតតើមានផលប្រយោជន៍អ្វីខ្លះពេលដែលពួកគាត់ទៅធ្វើសញ្ជ័យនៅតំបន់ប៉ូលហ្នឹងតើបានមានប្រយោជន៍អ្វីខ្លះបាទអ្នកទាំងអស់គ្នាឆ្លើយជាមួយលោកគ្រូតោះយើងមើលចម្លើយបាទជនជាតិដែលធ្វើសញ្ជ័យបាទទៅលើតំបន់ប៉ូលបាទមុនគេគឺពួកអឺរ៉ុបឃើញទេបាទអញ្ចឹងគឺពួកអឺរ៉ុបនេះបាទគាត់បានទៅធ្វើសញ្ជ័យមុនគេនៅតំបន់ប៉ូលណាបងប្អូនហើយបន្តទៀតគេសួរថាផ្ដល់ផលប្រយោជន៍អីខ្លះដល់ពួកគាត់បាទយើងមើលចម្លើយផលប្រយោជន៍ដោយពួកគាត់បាទដោយពួកអឺរ៉ុបនោះបាននាំមកនៅដូចជាកំភ្លើងយន្តឃើញទេដូចជាកំភ្លើងយន្តបាទកំភ្លើងយន្តហ្នឹងកំភ្លើងបាញ់ប្រមាញ់សត្វនឹងឯងអ្នកនរនេះបាទបន្ទាប់មកទៀតគឺ
របៀបរបបចិញ្ចឹមជីវិតបាទរបៀបរបបចិញ្ចឹមជីវិតហ្នឹងមួយផ្សេងទៀតទៅជាមួយដែរដូចជារបៀបរបបការរស់នៅអីហ្នឹងបាទការប្រមាញ់នេសាទអីផ្សេងដែលធ្វើម៉េចលក្ខណៈមួយថាទំនើបហើយបានងាយស្រួលណាបាទអ្នកនរគ្នាមើលរូបភាពនេះបាទឃើញទេតើរូបភាពនេះបង្ហាញពីអ្វីដែរបាទកន្លែងមើលទាំងអស់គ្នាបាទរូបភាពនេះគឺបង្ហាញអំពីការនាំរបៀបរស់នៅបែបទំនើបរបស់ពួកអឺរ៉ុបកូនឃើញទេបាទអញ្ចឹងបែបទំនើបមានន័យខ្លះយើងឃើញថាគាត់ប្រើម៉ូតូបាទបើកម៉ូតូលើទឹកកកសំឡីឃើញទេបាទហើយមួយទៀតគាត់ប្រដាប់ដោយកំភ្លើងមកជាមួយឃើញអត់បាទអញ្ចឹងមកថាឧបករណ៍ដែលគាត់ប្រើគឺទំនើបជាងបាទពួកអ៊ីវីនីបាទដែលនៅទីនោះដែលគាត់ប្រើគៀវបុរាណបាទអូដោយសัตว์អីចឹងមកណាតែបច្ចុប្បន្នគេលែងគេប្រើម៉ូតូបើកលើទឹកកកនឹងមកទឹកកកសំឡីណាបាទហើយគេប្រើកំភ្លើងប្រមាញ់សัตว์ការីបូឬសត្វរ៉ែននឹងឯងបាទឥឡូវចូលដល់សំណួរមួយទៀតបាទអ្នកទាំងអស់គ្នាសំណួររបស់លោកគ្រូតើមុនជនជាតិអឺរ៉ុបទៅដល់យើងឃើញថាទ្វីបអង់តាក់ទិកមានមនុស្សរស់នៅដែរឬទេបាទឆ្ងល់អត់មុនពួកអឺរ៉ុបនឹងទៅដល់បាទយើងមើលចម្លើយបាទមុនជនជាតិអឺរ៉ុបទៅដល់ទ្វីបអង់តាក់ទិកបាទអញ្ចឹងយើងឃើញថាបាទទ្វីបអង់តាក់ទិកហ្នឹងគឺគ្មានមនុស្សរស់នៅទេបាទដើមឡើយគឺអត់មានមនុស្សរស់នៅទេណាគឺមានតែពពួកសត្វភោកនេះអ្នកនរនេះឃើញសត្វភោកបាទនិងសត្វម៉ងសូតែប៉ុណ្ណោះបាទដែលរស់នៅបាទអញ្ចឹងពួកអឺរ៉ុបនេះបានចូលទៅពួកអឺរ៉ុបយើងដឹងហើយជាពួកមួយដែលចូលចិត្តផ្សងព្រេងបាទដំណើរផ្សងព្រេងនឹងឯងបាទពួកហ្នឹងឯងបាទបន្តទៀតមើលអ្នកនរគ្នាមើលសំណួររបស់លោកគ្រូបន្តទៀតតើពួកអ៊ីវនីបាទប្រើឧបករណ៍អ្វីខ្លះបាទដើម្បីប្រមាញ់សត្វភោកនិងសត្វការីបូណាបាទយើងមើលទាំងអស់គ្នាបាទចម្លើយយើងឃើញថាដើម្បីប្រមាញ់សត្វភោកក៏ដូចសត្វការីបូបាទពួកអ៊ីវនីបានពួកគាត់នឹងគឺបានប្រើម៉ូតូណាបើកម៉ូតូទៅលើទឹកកកសំឡីបាទទឹកកកភាគច្រើនយើងដឹងហើយនៅតំបន់ប៉ូលគឺមានផ្ទាំងទឹកកកក្រាស់ណាស់បាទគ្របដណ្ដប់ទៅលើទ្វីបក៏ដូចជាលើទឹកដែរបាទទឹកកកនោះគឺមានកម្រាស់រហូតដល់30ម៉ែត្រឯណោះណាបាទឃើញទេជំនួសដោយគៀវបាទហើយមួយទៀតគឺប្រើកាណូតម៉ាស៊ីនប្រដាប់ដោយកាំភ្លើងឃើញទេបានថាគាត់ប្រើឧបករណ៍មួយទំនើបដើម្បីប្រមាញ់សត្វភោកនិងសត្វការីបូនឹងឯងបាទបន្តទៀតបាទអ្នកទាំងអស់គ្នាកលេចមើលរូបភាពនេះបន្តទៀតបាទឃើញទេបាទរូបភាពនេះគឺបង្ហាញអំពីគៀវបុរាណឃើញទេនេះជាគៀវនេះគៀវបាទនេះគៀវបុរាណឃើញទេបាទប្រើសัตว์បាទនេះគៀវបុរាណគេប្រើសัตว์ណាហើយមួយទៀតគឺនេះគឺប្រើម៉ូតូបើកទៅលើទឹកកកសំឡីមួយបែបបុរាណមួយបែបទំនើបអ្នកអរគុណបែបបុរាណគឺគេប្រើសัตว์សត្វឆ្កែយ៉ាងមកបាទតែបែបទំនើបគឺអត់ទេណាគេប្រើម៉ូតូជំនួសវិញបើកទៅលើទឹកកកសំឡីបាទអញ្ចឹងលោកគ្រូចូល slide មួយទៀតបាទហើយអ្នកនរអរកលេចមើលរូបភាពនេះវិញបាទរូបភាពនេះគឺបង្ហាញពីអ្វីដែរបាទរូបភាពនេះគឺបង្ហាញអំពីការនេសាទតាមបែបបុរាណឃើញទេតាមបែបបុរាណគេប្រើឧបករណ៍គេចែវទូកមែនទេយកឈើយកអីចែវអញ្ចឹងមកបាទអញ្ចឹងគាត់ចែវទូកនោះដើម្បីរកអីគឺដើម្បីរកត្រីបាទអញ្ចឹងសួរថាងាប់បានត្រីបាទប្រើពេលយូរមែនទេអ្នកនរនេះតែបើគេប្រើកណូតកប៉ាល់លឿនបានផលច្រើនមិនអញ្ចឹងហ៎បាទហ្នឹងបែបបុរាណគៀវទូកហ្នឹងកណូតហ្នឹងណាបន្តទៀតបាទអ្នកឲ្យមានរូបភាពបន្តនេះបាទរូបភាពនេះគឺបង្ហាញពីអ្វីដែរបាទកលេចមើលទាំងអស់គ្នារូបភាពនេះគឺបង្ហាញអំពីរបៀបនេសាទតាមបែបទំនើបជាអ្នកទាំងអស់គ្នាកលេចមើលរូបភាពនេះមានន័យខ្លះឃើញទេគេប្រើបាទកប៉ាល់មែនទេជំនួសដោយទូកវិញឃើញអត់បាទអញ្ចឹងកប៉ាល់គេទំនើប
bà chân gặp ba cái ai bà bò ban bà tùm lu tiếng tự cọ ban nè bà nâng anh cái nhé bà lấy cho đó sầm nụ mùi tiết đây bà tẹt tông sầm nụ bà lực rú hai là với ban chia pê riết tray pol bà riết tray nó cứ dục á bà nợ pol cái mình sơ khơi miên scam of hiệp ở vậy cả lại nhưng chứ ngò lắm thòm ná pê dục mạch đáy pê nợ riết tray pol ở miên scam of hiệp mua hai là vậy bà trên này ông niêm mới chậm lại ban chia bà nơi đầm mòn pol bà pê riết tray pol cái mình sơ khơi miên scam of hiệp cả lại cứ đời xa tạiอากาศធាតុហ្នឹងវាពេលយប់ហ្នឹងអាកាសធាតុគឺត្រជាក់ខ្លាំងពេកអ្នកនរនេះបាទយើងដឹងអាកាសធាតុនៅតំបន់ប៉ូលត្រជាក់បាទពេលរហូតដល់ដក88អង្សាសេឯណោះបាទហ្នឹងត្រជាក់បំផុតណាបើពេលរដូវក្តៅរបស់វាគឺត្រឹមតែបូក10ទេបាទអង្សាសេតែរដូវចង់ថាអាចធ្លាក់ចុះរហូតដល់ដក88អង្សាសេពេលដែលត្រជាក់បំផុតណាតំបន់ប៉ូលអញ្ចឹងតំបន់ប៉ូលគឺគ្មានបាទរដូវក្តៅទេគឺមានតែសេរដូវឬគឺរដូវរងាបាទអ្នកទាំងគ្នាមើលរូបភាពនេះវិញបាទឃើញទេបាទរូបភាពនេះបង្ហាញពីអ្វីដែរបាទអញ្ចឹងយើងឃើញរូបភាពនេះគឺបង្ហាញអំពីអាកាសធាតុបាទត្រជាក់ខ្លាំងនៅពេលយប់បាទឃើញទេបាទអញ្ចឹងត្រជាក់ខ្លាំងមែនទែនបាទអញ្ចឹងគេមិនអាចបាទចេញទៅធ្វើអាជីវកម្មឬនេសាទបាទអ្នកនរនេះបបបាញ់បានទេយើងដឹងហើយភាគច្រើននៅតំបន់ពោបាទជាទីតាំងមួយរបស់អ្នកបច្ចេកទេសបាទអ្នកបច្ចេកទេសគឺគាត់រុករករ៉ែនឹងឯងណាបាទតទៀតបាទសំណួរលោកគ្រូដើម្បីទប់ទល់ឃើញទេបាទពេលយប់ត្រជាក់អញ្ចឹងគេសួរថាដើម្បីទប់ទល់នឹងអាកាសធាតុត្រជាក់ខ្លាំងបែបនេះបាទតើពួកអេវីនីធ្វើដូចម្តេចខ្លះឆ្ងល់ទេពួកអេវីនីហ្នឹងគាត់ធ្វើដូចម្តេចខ្លះបាទសម្ដៅទៅលើពួកជនជាតិដែលរស់នៅបាទតំបន់ប៉ូហ្នឹងពួកសាម៉ូយ៉ែតបាទពួកឡាប៉ង់អេស្គីម៉ូហ្នឹងគាត់ធ្វើយ៉ាងម៉េចបាទអញ្ចឹងយើងមើលចម្លើយបាទដើម្បីទប់ទល់នឹងអាកាសធាតុត្រជាក់ហួសហេតុមែនទេបាទអញ្ចឹងពួកអេវីនីនេះបានស្លៀកពាក់ឃើញទេគាត់ស្លៀកពាក់អាវក្រាស់កាលណាស្លៀកពាក់អាវក្រាស់ហើយគឺអាវនឹងមិនជ្រាបទឹកណាអ្នកនរគ្នាបាទអត់ជ្រាបទឹកទេហេតុអីព្រោះនៅតំបន់ប៉ូលគឺសបោតកកកាលណាយើងពាក់អាវល្មមអាវក្រាស់ដែរតែអាវនឹងអាចជ្រាបទឹកគឺអាចឲ្យយើងល្ងាណាយើងប្រើអាវដែរតែមិនជ្រាបទឹកបាទហើយមួយទៀតគឺត្រូវតែបរិភោគសាច់បាទដែលសបោខ្លាញ់ដើម្បីជួយបាទរាងកាយយើងទប់ទល់នឹងអាកាសធាតុត្រជាក់បាទនឹងឯងឃើញអត់បាទបន្តទៀតបាទអ្នកទាំងអស់គ្នាកលេចមើលរូបភាពនេះឃើញទេបាទរូបភាពនេះបង្ហាញអំពីអ្វីបាទគឺបង្ហាញអំពីការស្លៀកពាក់បាទការស្លៀកពាក់របស់ពួកអ៊ីវនីឃើញទេបាទនេះពួកអ៊ីវនីការស្លៀកពាក់គាត់ឃើញអត់សម្លៀកបំពាក់គាត់ក្រាស់សំបីតាដៃគាត់ក៏គាត់ប្រើស្រោមដៃដែរស្បែកជើងក៏ក្រាស់ដែរណាបាទសំបីតែក្បាលគាត់ក៏មានការរុំក្បាលគាត់បិទចិត្តសតែប្លោះបាទមុខដែរណាអ្នកនរនេះអាហ្នឹងឯងគឺជាបាទខោអាវឬសម្លៀកបំពាក់ដែលទប់ទល់នឹងអាកាសធាតុត្រជាក់បើយើងពាក់អាវស្ដើងត្រូវបាទនៅហ្នឹងអាចធ្វើឲ្យយើងញាក់ឬក៏អាចស្លាប់បានណាដោយសារគាំងបេះដូងអីចឹងទៅបាទបន្តទៀតចូលដល់សំណួរលោកគ្រូបន្តទៀតតើរបៀបរស់នៅតាមបែបប្រពៃណីឃើញទេបាទនឹងតាមបែបទំនើបរបស់ពួកអ៊ីវីនីនេះយើងឃើញថាមានដូចនៃខ្លះមួយបែបបុរាណបែបប្រពៃណីហើយមួយទៀតបែបទំនើបបាទអញ្ចឹងវាមានលក្ខណៈយ៉ាងម៉េចបាទអ្នកទាំងអស់គ្នាបាទតោះយើងមើលទាំងអស់គ្នាបាទអញ្ចឹងរបៀបរស់នៅបែបប្រពៃណីនិងបែបទំនើបរបស់ពួកអ៊ីវីនីយើងឃើញថាមានដូចជាបាទតាការរស់នៅតាមបែបប្រពៃណីមុនបាទយើងសិក្សាពីការរស់នៅតាមបែបប្រពៃណីមុនយើងឃើញថាពួកអ៊ីវីនីបាទតិចតួច
bà cứ có luôn nơi đòi prỏ manh cứ nhé có nơi prỏ manh bà nâng nê sạt cứ nhót bà chẳng có miền ta có prỏ bò ta prỏ manh nâng nê sạt đấy hay mùi tiết cứ bài bổ rán có luôn nơi bài nơi khăn bà nơi khăn khlo nó y khlo cứ như y khlo nó cứ chỉ đào bà riêng mũ đôi sật nó để có luôn nơi khăn nâng bà có thừa là nó đã bay cà pia pi bà tự cọ nâng ai bà na lùm nơi đại miên đồng bố riêng chỉ đào cái nhé y khlo nó bà thưa pi tiền tự có sầm lầy bà này tạo thêm mơ bà rụp hiệp ní bà rụp hiệp ní cứ bằng hai nhom pi ở vậy đấy bà rụp hiệp ní cứ bằng hai nhom pi đào cái nhé đào nè đào mà bà này chỉ đào nâng ấy ní đào cái nhé đào riêng chỉ mù nữa rồi cái hai mũi tiếp theo y khlo bà đôi kia hai bàn pí đào có bán y khlo có bàn á chứ ở score p này tạo kia bà p đo đầm mòn po khơi chân tới những đằng ố là nó đau rồi cái hai khlo bà đời xa dương ban sắc xa rụi mà hai bà to tiết Karunata bài tùm nợ vinh đòn bà bằng giấy pika bài tùm nợ vinh bà sọp tháng bộ evní cứ lên rồi nơi chỉ cho cả chôn tiết hai cái nhót bà chẳng khá bị muốn có rồi nơi cho chỉ cho cả chôn bà plati bị cái lại muối tơ cái lại muối mà nè đó pe lấy rồi nó có rồi nó bài chi thì sân chôn vinh đó cứ có sang tiền là ná cứ nền nằng ná bà có lấy plak đâu rồi bà chỉ mới hai quạt từ tua cho bài rồi nó bài chia bài tùm nước vinh đòn chỉ mới mệt lá bà chẳng có khai chế chia thì sân chôn bà thì sân chôn mà nè chôn này mình đầu tiên cần lại nhé nhưng mới tao nhé pro thôi bà nhưng mới pro bán từ thưa ca nơi ẩn đồng rai cái nhé bà pro từ thưa ca nơi ẩn đồng rai nâng nê sàn bà chẳng pro để xa quạt bà dựng đằng ấy bà quạt miên cầm lắng bà chẳng rái cứ bà ngốn bà nê sát có bà tranh từ bà đời pra cầm lắng khác đáy bà cả đạt ngay cái đá ấy chẳng tới lùm ho từ chị ai chẳng tới bà chẳng càng nghĩa cứ pro bà cho sray vinh bà dừng mớ bà chạy bón bà sray cứ thưa ca tam rong chặt cái nhé bà sray rong chặt đôi xa nữa thì nó cứ miền rong chặt bà tiệm tô nắng bà rong chặt bà lật bà krương cặp bông krương ha bà rong chặt bà ấy nắng cứ miền nơi thì nắng bà chẳng sray ai nơi rong chặt nắng bán rứa có cả lạnh cả than cái bà lạnh cả than bà châm bà sạch phô sạch ấy chẳng màu ná rứa cả sạch caribo chẳng màu bà cho trong đây cậu má với cứ cậu má tới là riêng bà chẳng cái oi cậu má tới là riêng á bà ắt oi tới này sát đôi muôn tiệt tề bà đừng ai tỏ ở lấy dương mơ tỏ này bà rụp hiệp ní bà cứ bằng hai nhầm phí sray cứ thưa ca nơi tam rong chặt bà ní cứ rong chặt bà chứ như đăng ấy sray cứ có miền từ đôi pro thế bà chẳng có thưa ca nơi rong chặt bà pro cứ tới này sát mày nè hai nâng thưa ca nơi tam ẩn đồng rai bà sray có phí pro bà tỏ tiết bà dương mơ xung nuôi tỏ tiết taពួក evening តំបន់នោះបានកែប្រែជាភាពរស់នៅយ៉ាងដូចម្ដេចចូលបង្ហាញបាទបាទអ្នកនរនេះមើលចម្លើយពួក evening នៅតំបន់នោះគឺបានកែប្រែបាទជាភាពរស់នៅរបស់ពួកគេហើយឃើញទេដោយពួកគេបាទទប់ទល់នឹងអាកាសធាតុគេចេះផ្សំនឹងអាកាសធាតុអ្នកនរនេះគឺទប់ទល់នឹងអាកាសធាតុត្រជាក់ដោយការស្លៀកពាក់យ៉ាងម៉េចអ្នកនរនេះមើលណាបាទដោយការស្លៀកពាក់អាវក្រាស់ឃើញទេអាវក្រាស់មិនជ្រាបទឹកហើយមួយទៀតពួកគេបរិភោគសាច់សម្បូរខ្លាញ់នឹងឯងបាទហ្នឹងឯងគឺជាភាពមួយហៅថាបានផ្លាស់ប្ដូរដោយសារគេចេះបត់បែនគេចេះផ្សំទៅនឹងអាកាសធាតុដែលគេរស់នៅបាទបន្តទៀតបាទដើម្បីប្រមាញ់សត្វភោកយើងឃើញទេបាទឬការីបូពួកអេវនីបានប្រើម៉ូតូណាគាត់ចេះប្រើម៉ូតូបើកលើតកកសម្លេងម្ដងណាគាត់ចេះប្រើម៉ូតូពីមុនគាត់ប្រើគៀវបុរាណបាទហើយមួយទៀតគាត់ចេះប្រើកាណូតឃើញទេជំនួសដោយទូកបាទកាណូតហ្នឹងម៉ាស៊ីនប្រើម៉ាស៊ីនប្រដាប់ដោយ
cầm phường cái nhót bà tha quạt chế cài prai khuôn quạt ọt nơi đôi môn tế bà bắt tao bị quạt chế bị môn pra tú quạt pra cẩn nốt mà đong cẩn nốt mà sấn mày nè lươn hái quạt pra ốp co ai ốp mong ấy chẳng tới bà nét ở đây mơ tại ở đây bà rụp hiệp ní cứ bằng hai nhầm pi phụ ivini bà cà slip bẹ quạt ai kra kra cái nhót hai rụp hiệp ní cứ bằng hai nhầm pi quạt body pop ha đai sầm bồ đã đói chít khăn những anh bà đài chui tục tô nâng ca thiết trò trẻ hù hạt bà rụp hiệp to tiết cứ bằng hai nhầm pi kiêu bà kiêu bồ rán ô đòi pra sạch khơi nhé kê do sạch cài ná pra ô bà ô kia nắng từ lứa ta có xong lây bình đòn bà nắng cứ bài bồ rán lấy như mơ tiết bà rụp hiệp ní cứ bằng hai nhầm pi kia bồ rán đá tại ô đói mà tố tự cọ cái nhé ní kia bồ rán hay ní mà tô tự cọ cái bài lên tự có cái ô bà ô kiêu nâng nâng ai bà rụp hiệp nắng bà to tiết bà châu đó sầm nuôi là kêu bà to tiết ta ca này xa ta bài tùm nước bà nâng bài bồ rán khó khăn được đây từ bà dương sự đọc máu bà nét ở nế ai trả cho mình kêu bán bà dương mơ ca này xa bài bồ rán cứ cái praอย่าง mấy lá ô bà co đó chỉ pra tu cái nhé cái pra tu treo bà tu treo á như đấy bà tọt mất cái pra sừng tu bà cầm lơ sừng tu bà rư sna bàn phỏ tạch trong này ô bà co bài tùm nước với ca này xa bài tùm nước cứ pra cả nốt mà xin cái nhé bà pra mông ná bàn phỏ trànนั่นเอาเนี้ยบางจังใบโบราณให้นังใบตุ่มเนื้อคือยังแค่มีตุ่มเนื้อบาใบตุ่มเนื้อคือบาอเชียงบานพอจานปนใต้เวียก็อาจปะปอจานได้ไหมเนี่ยอาจหนึ่งทั่วไอ้วินี้ไตรโตเองยังเมาบาต่อเตียดตาทวิปองตะเต็ดบาสำนวนลูกรู้บาเมียนชั่วโมงอย่างเตียดห้าท่าไว้เข้าใจบาทวิปองตะเต็ดยังบายังไม่จำเลยทวิปองตะเต็ดbà miên mua dạng tiền hai tháng tweet bỏ sò cái nhé hai đấy mang cái áo tweet mua tháo tweet bỏ sò rồi xa tây tweet cứ crop tự đọc tiền tự cọ thùng bỏ sò được ngay bà to tiệt ta evening bà phụ ta pi evening sắm đai từ lừa vậy bà chứ như mới chậm lại phụ evening ní cứ sắm đai từ lừa chuyện nu nó kia sắm co chuyện nu bà pra sắm co sắm đạp nè bị phốp tự có cứ miền đôi chỉ phụ là pong bà Eskimo nâng phụ bà sa mùi dẹt nâng anh bà nâng anh ná hay giả cụt bà nâng anh bà tỏ hỏi cho đó bằng rừng thị bà tiện tờ nâng bà sầm nua ca bà tròn chạm làng vĩnh bà sầm nua bằng rừng khâm xa làng vĩnh đòn bà này ở đây chăm sai cho mùi lực rú hai là với ban chia thì trầy pól bà kê mình sẽ khơi miên cao phiệp mà nụ bà một hạt đầy tay bà chứ như mới chậm lại ban chia rồi nêu bê để trầy pol kê mình sẽ khơi miên cao phiệp mà nụ cứ đòi xa tại nơi thì nụ ở cao xin nụ cứ viết tật trẻ khẳng phê hù hạt nó đó nhé bà mỗi tiết ta thuyết ông tạ tịch bà miên chung một dạng tiết hai thả vậy bà như mới chậm lại bà thuyết ông tạ tịch miên chung một dạng tiết hai thả thuyết bỏ sòนั่นเอาเนี้ยbà to tiết ta evening bà ta pi evening sầm đai từ lừa vậy bàยังmới chậm lại bà evening cứ sầm đai từ lừa mà nô bị phốp tự cọ mi đôi chia bà pu Eskimo bà pu La Pong bà nâng pu bà Yakutหรือก็ซามูเจนั่งไงbà trước giờ đọc máu bà nghe ta ở นี้nâng vô cho ba ông pi pu eveningนี้กันแต่ច្បាស់ហើយមែនទេតាក់តោនឹងការប្រមាញ់បែបប្រមាញ់នឹងនិស្សិតរបស់ពួកគាត់បាទឥឡូវបើជាចង់បញ្ចប់លោកគ្រូក៏មានជាកិច្ចការផ្ទះបាទជូនដល់អ្នកទាំងអស់គ្នាដើម្បីស្វែងរកចម្លើយបាទពេលជួបលោកគ្រូម៉ោងក្រោយលោកគ្រូនឹងពិនិត្យណាបាទអរគុណអ្នកទាំងអស់គ្នា
តើគ្នាមេរៀនរបស់លោកគ្រូថ្ងៃនេះបានឈានចូលមកដល់ទីបញ្ចប់មុននឹងបញ្ជា